ចំណុចសំខាន់ដែលតាក់ទាញខ្ញុំក្នុងការលេងស្លាឡុំគឺដោយសារតាខ្ញុំចូលចិត្តវាដូចជាការហ្រាំអញ្ចឹងវារ្រាំនៅក្នុងកំប៉ុងវាមើលទៅវាស្មុគស្មាញមែនប៉ុន្តែនៅពេលដែលយើងចេះយើងអាចលេង freestyle បានដូចជារ្រាំបាត់ចម្រៀងមួយអញ្ចឹង We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកយុវតីលានីសមាជិកនារីប្រចាំក្រុមស្គីកង់ COSA កម្ពុជាបានអះអាងថាមុនឈានដល់ការលេងកីឡាស្គីកង់សាឡុំក៏ធ្លាប់បានលេងកីឡាជាច្រើនប្រភេទមកហើយទោះបីជាយ៉ាងណាក្រោយចាប់ផ្ដើមលេងកីឡាស្គីកង់សាឡុំមកធ្វើឲ្យគេជាប់ចិត្តខ្លាំងព្រោះលក្ខណៈពិសេសនិងភាពល្វីល្វន់របស់កីឡាប្រភេទនេះកញ្ញាមានមូលដ្ឋានក្នុងខណ្ឌចំការមើលបន្តទៀតថាក៏ព្រោះតែការលេងប្រភេទសាឡុំមានក្បាច់លេងច្រើនក៏ដូចជាមានភាពបត់បែនក្រាស់ក្រែទៀតនោះសួស្ដីខ្ញុំឈ្មោះលានីហ្នឹងហើយហើយខ្ញុំក៏ជាសមាជិកស្លាយនៅក្នុង COSA ដែរប៉ុន្តែជំនាញខ្ញុំគឺខាងស្លាឡុំតាក់ទងនឹងស្លាឡុំលេងកំប៉ុងកីឡាហ្នឹងខ្ញុំចាប់អារម្មណ៍តាំងពីក្មេងមកខ្ញុំឃើញបរទេសគាត់លេងច្រើនហើយនៅពេលដែលខ្ញុំឃើញពួកគាត់លេងទៅគឺមានស្នាមញញឹមការសប្បាយវាដូច freedomនឹងហើយយើងអាចទៅកន្លែងណាដែលយើងចង់ទៅក៏បានខ្ញុំស្គាល់វិថីស្គីដំបូង2017ចាប៉ុន្តែខ្ញុំចាប់ផ្ដើមលេងខ្លាំងនៅ2021ចាមូលហេតុអីដែលធ្វើឲ្យថាជំរុញឲ្យយើងមកចាប់ដើមលេងខ្លាំងតាំងពី2021ព្រោះខ្ញុំចង់បានសុខភាពល្អចាកន្លងមកស្អប់លេងកីឡាអីផ្សេងផ្សេងដែរមុននឹងពេលចូលរួមកីឡាមួយធ្លាប់បងខ្ញុំធ្លាប់លេងកីឡាច្រើនដូចជាហែលទឹកវ៉ៃសៃរត់ដូចជាហុកគីហ្នឹងហើយខ្ញុំមកដល់បច្ចុប្បន្នយើងចាប់ដើមលេងអានេះច្រើនយើងមិនខ្មិចចាខ្ញុំគិតថាវាល្អចំពោះសុខភាពរបស់ខ្ញុំហើយបាឡែនចាចំណុចសំខាន់ដែលតាក់ទាញខ្ញុំក្នុងការលេងស្លាឡុំគឺដោយសារតាខ្ញុំចូលចិត្តវាដូចជាការរ្រាំអញ្ចឹងវារ្រាំនៅក្នុងកំប៉ុងវាមើលទៅវាស្មុគស្មាញមែនប៉ុន្តែនៅពេលដែលយើងចេះយើងអាចលេង freestyle បានដូចជារ្រាំបាត់ចម្រៀងមួយអញ្ចឹងហើយហ្នឹងហើយជើងយើងវាល្វត់ល្វន់ទៅតាមចង្វាក់ភ្លេងឬក៏ស្លាឡុំហ្នឹងគឺគេបែងចែកច្រើនដែរបងមាន speed មានអីផ្សេងដែរគេលេងនិយាយតាក់ទងនឹងភ្លេងហ្នឹងអាហ្នឹងក្នុងហ្នឹងវាអាចនឹងចាក់ភ្លេងឬក៏មិនដែរឬក៏អត់ទេចំពោះស្លាឡុំភាគច្រើនគេលេងជាមួយនឹងភ្លេងដូចជា ice skating finger skating ចា ice ត្រកោហ្នឹងគេលេង dance ចឹងទៅដឹងច្រើនដែរបងដោយពួកឯងខ្ញុំបានហាត់វាមួយឆ្នាំដែរចាប៉ុន្តែដោយសារកត្តាសុខភាពយើងអត់សូវមានកម្លាំងដល់ក៏វាតាម limit របស់យើងសម្រាប់អាស្លាឡុំហ្នឹងមិនតែវាគេថាវាចែកបែកចែកជាកម្រិតឬក៏មិនអីមិនដែរចាវាបែងចែកជាកម្រិតហើយនឹងមានថ្នាក់ក្នុងការរៀនចំពោះកីឡាមួយមួយគឺមានកម្រិត level របស់គេលេងជាមួយគ្នាដែរយុវតីវ័យ24ឆ្នាំខាងលើក៏បានលើកទឹកចិត្តទៅដល់ប្អូនប្អូនក៏ដូចជាបងបងដែលជានារីមិនសូវមានពេលហាត់ប្រាណគួរងាកមកលេងកីឡាស្គីកង់មួយនេះព្រោះវាមានគុណសម្បត្តិច្រើនលេងនេះបន្ថែមទៀតថាចាប់តាំងពីលេងស្គីមកគេសង្កេតឃើញសុខភាពមិនសូវរងផលប៉ះពាល់ពីការឈឺស្កាត់ងាយងាយនោះឡើយទី1កត្តាដែលជំរុញខ្លាំងជាងគេបំផុតគឺការស្រឡាញ់ទី2ការជួបជុំពួកម៉ាក់យើងអាចប្រស្រ័យតាក់ទងគ្នាតាថ្ងៃសៅរ៍ថ្ងៃអាទិត្យនៅពេលដែលយើងទំនេរពីការសិក្សាហើយនិងការងារ
ចាយើងអាច release stress របស់យើងហើយនឹង enjoy ជាមួយនឹងពួកម៉ាក់របស់យើងលេងអានេះវាបាច់យើងខ្លាំងជាងអីមិនខ្លាំងដែរលេងអាហ្នឹងគឺយ៉ាវាជួយឲ្យយើងបាច់ញើសហើយនឹងមានសុខភាពល្អបើមិនជាយើងជាក្នុងនាមយើងជាស្ត្រីយើងអត់សូវហាត់ប្រាណអីចឹងយើងចង់បានសុខភាពល្អកម្លាំងមាំមួយគឺយើងត្រូវលេងកីឡាចាមានធ្លាប់ចូលរួមប្រកួតប្រជែងជាមួយនឹងអាជាសាយើងកំពុងលេងនេះដែរខ្ញុំអត់ដែរធ្លាប់មិនតែពួកម៉ាក់ខ្ញុំគឺគាត់ខ្លាំងមែនតើអញ្ចឹងធ្លាប់ទៅធ្លាប់មើលពីគេពីអីច្រើនណាស់សម្រាប់តាក់ទៅណាយើងដែរកំពុងលេងកំពុងហាត់ខ្ញុំមើលបានតាក់តងមើលនឹងការហាត់នឹងបានច្រើនពី YouTube ហើយនឹងមានគ្រូបង្រៀនតដែរចាដល់ពេលនេះយើងចេះដល់មិនដែរឬថាចេះអាចប៉ាន់ស្មានខ្លួនឯងចេះបានប្រហែល100អាចចេះច្រើនបាច់ឬក៏មិនដែរវាការសិក្សារបស់ខ្ញុំចំពោះ ski ហ្នឹងវាបានតិចតួចដែរចាខ្ញុំអត់គិតថាខ្លួនឯងខ្លាំងឬក៏ខ្សោយចាពួកអីគឺខ្ញុំហាត់តាមលទ្ធភាពនឹងពេលវេលាដែលខ្ញុំមានភាគច្រើនគឺខ្ញុំផ្ដោតលើសុខភាពហើយនឹងកម្លាំងមាំមួនរបស់ខ្ញុំនៅពេលដែលខ្ញុំចូលលេង ski អញ្ចឹងខ្ញុំអាសាឈឺប៉ុន្តែពេលដែលខ្ញុំលេងយូរទៅខ្ញុំលេងឈឺអីទាំងអស់មានថាមានកម្លាំងមាំមួនវិញចាខ្ញុំចង់ណែនាំឲ្យនឹងប្រាំគាត់ថាចានារីយើងទៅពេលដែលយើងស្រឡាញ់អីគឺយើងធ្វើតាមបែបដងរបស់យើងហើយក៏យើងស្ដាប់តាមប៉ាម៉ាក់របស់យើងដែរបើមិនជាយើងហាត់កីឡាគឺយើងត្រូវតែហាត់កីឡាគឺយើងអត់ប្រព្រឹត្តអីខុសច្បាប់ខុសទម្លាប់ដែលអ្នកផ្ទះយើងប្រាប់យើងហើយនឹងដើម្បីសុខភាពរបស់យើងផ្ទាល់ខ្លួនក៏ដូចជាការសុបាយផ្លូវអារម្មណ៍របស់យើងក៏ល្អដែរពួកអីតែយើងនៅផ្ទះពេកក៏វាអាចមានហានិភ័យតិចតួចចាចឹងអរគុណច្រើនចាចាអរគុណសូមរំលឹកថាលេនីបានស្គាល់កីឡាស្គីកង់នេះចាប់តាំងតាំងពីឆ្នាំ2017ហើយចាប់ផ្ដើមចូលរួមលេងពេញលេងក្នុងឆ្នាំ2021បច្ចុប្បន្នលោកគេក៏ជាសមាជិកម្នាក់ក្នុងក្រុម Cambodia Roller Sport ដែលមានលោកកាន់វាសនាជាគណៈគ្រប់គ្រង We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMI Sport ដើម្បីកីឡា